តំណាងរាស្ត្របកប្រឆាំងរិះគន់ថារដ្ឋសភាឯកបកកែរដ្ឋធម្មនុញ្ញដោយឥតប្រយោជន៍ព្រោះមិនហ៊ានជំទាស់ចិត្តលោកហ៊ុនសែនលោកតោះក្រុមគំពេញក្រុមប្រកាសសាលដីកាសំណុំរឿងលោកគ្រូរងឈុននិងសកម្មជនពីររូបទៀតនៅថ្ងៃទី12ខែវិច្ឆិកាខាងមុខរដ្ឋបារម្ភពីជនជាតិចិនចាប់បង្ខាំងជនជាតិថៃឲ្យបោកប្រាស់តាមអនឡាញនៅក្រុងប៉ោយប៉ែតកាន់តែច្រើនបទសម្ភាសន៍ស្ដីអំពីថាតើការគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីចាំបាច់ត្រូវរំលាយស្ថាប័នព្រះមហាក្សត្រឬយ៉ាងណារួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតតាជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានថ្ងៃនេះពុស្ដាតើលោកអ្នកនាងជាទីមេត្រីតេតងនឹងការឆ្លងរាលដាលជំងឺ COVID-19 អ្នកជំងឺ COVID-19 ចំនួន9អ្នកទៀតបានស្លាប់ក្នុងនោះមាន3អ្នកបានចាក់វ៉ាក់សាំងនិង6អ្នកទៀតមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នេះទេចាស់ចំពោះករណីឆ្លងថ្មីវិញមានជាង100អ្នកក្នុងនោះមាន17អ្នកគឺជាករណីនាំចូលពីក្រៅប្រទេសនេះគឺជាលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ចាស់នៅថ្ងៃដដែលនេះក្រសួងសុខាភិបាលចេញសេចក្តីប្រកាសមួយដោយសម្រេចលើកលែងការធ្វើចាត់តិល័យស័កចំពោះក្រុមគ្រូពេទ្យនិងក្រុមអ្នកផ្ដល់សេវាជួមមុខដែលអនុវត្តបានខ្ជាប់ខ្ជួននៅវិធានការសុខាភិបាលនិងធ្វើតេស្តវិជ្ជមានជំងឺCOVID-19 តាមម៉ាស៊ីនពិសោធន៍ PCR ទោះយ៉ាងណាក្រសួងបញ្ជាក់ថាចំពោះក្រុមគ្រូពេទ្យនិងក្រុមផ្ដល់សេវាជួមមុខដែលប៉ះពាល់ផ្ទាល់ជាមួយនឹងអ្នកដែលមានជំងឺ COVID-19 និងអ្នកដែលមិនបានអនុវត្តត្រឹមត្រូវតាមវិធានសុខាភិបាលនោះគឺត្រូវតែធ្វើចាត់តិល័យស័ករយៈពេល7ថ្ងៃនៅផ្ទះឬនៅតាមទីតាំងដែលបានកំណត់ទុកតែគិតត្រឹមព្រឹកថ្ងៃទី25ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 117,000 អ្នកក្នុងនោះមានអ្នកជាសះស្បើយប្រមាណជាង 110,000 អ្នកចំណែកករណីស្លាប់វិញក្រសួងអះអាងថាបានកើនឡើងដល់ជាង 2,743 អ្នកក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី24ខែតុលាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានជាង 99% ក្នុងចំណោមអ្នកដែលត្រូវចាក់សរុប10លានអ្នកចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ទៅដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3,600,000អ្នកនៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4,000,000អ្នកចលនានេះកញ្ញាជាទីមិត្តរីសេចក្តីរាយការណ៍តេតតនៃការធ្វើពិសោធនកម្មរដ្ឋធម្មនុញ្ញឯនេះវិញចាត់តំណាងរាជគណៈបកប្រឆាំងរិះគន់ថារដ្ឋសភាឯកបកកែរដ្ឋធម្មនុញ្ញដោយឥតប្រយោជន៍ព្រោះតែមិនហ៊ានជំទាស់ចិត្តលោកហ៊ុនសែនឯអ្នកវិភាគបារម្ភថាការកែច្បាប់នៅក្នុងរូបភាពសងសឹកគ្នាបែបនេះនឹងបណ្តាលឲ្យជាតិកាន់តែបែកបាក់ទៅទៀតបន្ថែមទៀតចារុទីនសការីយ៉ារាយការណ៍ព័ត៌មាននេះបើទោះបីជាការរដ្ឋធម្មនុញ្ញកំណត់សញ្ជាតិមេដឹកនាំអាចប្រព្រឹត្តទៅយ៉ាងរលូនយ៉ាងណាក៏ដោយក៏ក្រុមអ្នករិះគន់មើលឃើញថាវាមិនអាចคล้ายជាច្បាប់ល្អនិងមានផលប្រយោជន៍សម្រាប់ជាតិនោះឡើយតំណាងរាស្ត្រសភាជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិដល់កំពុងតែរស់នៅប្រទេសអូស្ត្រាលីលោកងឹមញែងមិនគាំទ្រវិសតនកម្មរដ្ឋធម្មនុញ្ញនេះទេលោកថាការកែប្រែច្បាប់ដែលធ្វើឲ្យខាតបង់ដល់ប្រយោជន៍ជាតិបែបនេះជាការបង្កើតភាពអាម៉ាស់សម្រាប់សភាឯកបកក្នុងរបបលហ៊ុនសែនតបញ្ជាក់ឃើញថាស្ថាប័នរដ្ឋសភាដែលកើតចេញពីការបោះឆ្នោតខ្លាំងៗហ្នឹងគឺជាស្ថាប័នទីងមោងណាធ្វើតាមតែអ្វីដែលជនរាជការបញ្ជាមិនធ្វើតាមឆន្ទៈរបស់ប្រជាពលរដ្ឋធ្វើតាមឆន្ទៈរបស់តំណាងរាស្ត្រដែលតំណាងឲ្យជាតិនោះទេគឺធ្វើតាមតែឆន្ទៈរបស់ជនរាជការក្រុមតំណាងរាស្ត្ររដ្ឋសភាឯកបកជាង100នាក់រួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងនៅថ្ងៃទី25តុលាបានអនុម័តគាំទ្រសេចក្តីព្រាងច្បាប់ស្តីពីវិសតនកម្មរដ្ឋធម្មនុញ្ញមាត្រា19ថ្មីមាត្រា82ថ្មីមាត្រា106ថ្មីមាត្រា119ថ្មីមាត្រា137ថ្មីនិងច្បាប់ស្តីពីធម្មនុញ្ញបន្ថែមសំដៅដល់ការធានានៅដំណើរការជាប្រក្រតីនៃស្ថាប័នជាតិត្រង់មាត្រា3និងមាត្រា4ដើម្បីកំណត់ឲ្យអ្នកកាន់តំណែងជានាយករដ្ឋមន្ត្រីប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភានិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញមានសញ្ជាតិខ្មែរតែមួយគត់គេហទំព័ររដ្ឋសភាចោះផ្សាយថាការធ្វើវិសតនកម្មលើកនេះដើម្បីធានានឹងការឯករាជ្យជាតិអធិបតេយ្យបូរណភាពទឹកដីផលប្រយោជន៍ជាតិនិងប្រឆាំងរាល់ការជ្រៀតជ្រែកពីបរទេសចូលក្នុងកិច្ចការផ្ទៃក្នុងរបស់ជាតិទោះបីជាយ៉ាងនេះក្តីបំណងពិតប្រាកដតែមួយគត់នៃច្បាប់នេះគឺលោកហ៊ុនសែនធ្លាប់បញ្ជាក់ថាលោកចង់បាត់ផ្លូវមេដឹកនាំគណបកប្រឆាំងលោកសំរងស៊ីមិនឲ្យមានឱកាសបានធ្វើជានាយករដ្ឋមន្ត្រីរីឯលោកសំរងស៊ីវិញប្រកាសថាការធ្វើបែបនេះមិនអាចរារាំងលោកបានទេព្រោះលោកនឹងលាសញ្ជាតិបារាំងបើសិនជាដល់ពេលវេលាចាំបាច់ច
ុំវិញនឹងការអនុម័តសេចក្តីព្រាងវិសាស្តនកម្មរដ្ឋធម្មនុញ្ញនិងធម្មនុញ្ញបន្ថែមនេះវិទ្យុអេស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យរដ្ឋសភាលោកលេងប៉េងឡុងដើម្បីសុំការបញ្ជាក់បន្ថែមពីរឿងនេះបានទេនៅថ្ងៃទី25តុល្លាររដ្ឋសភាក៏មិនទាន់បានប្រកាសថានឹងបញ្ជូនវិសាស្តនកម្មច្បាប់នេះទៅព្រឹទ្ធសភាបន្តនៅពេលណាដែរតែយ៉ាងណាស្ថាប័នក្រមរដ្ឋសារធម្មនុញ្ញបានទូលថ្វាយព្រះមហាក្សត្រថាការកំណត់សញ្ជាតិខ្មែរតែមួយក្នុងធម្មនុញ្ញគឺអាចធ្វើទៅបានក្រុមក្លាមមើលក៏ជឿជាក់វិសាស្តនកម្មរដ្ឋធម្មនុញ្ញនិងធម្មនុញ្ញបន្ថែមនេះនឹងអាចចូលជាធរមានក្នុងពេលឆាប់ៗនេះតាមការចង់បានរបស់លោកហ៊ុនសែនតែច្បាប់នេះនឹងមិនបានជួយបំរើដល់ផលប្រយោជន៍ជាតិទេអនុប្រធានក្រុមនៃវិភាអ្វីក្មេងលោកហេងច័ន្ទរស្មីមើលឃើញថាការកែប្រែច្បាប់យ៉ាងតក់ក្រហល់ដើម្បីផ្ចាញ់ផ្ចាល់គ្នានិងបង្កើតជាបញ្ហាបណ្ដាលឲ្យជាតិកាន់តែបែកបាក់បន្ថែមទៀតលោកយល់ថាភារកិច្ចរបស់មេដឹកនាំស្ថាប័នកំពូលរបស់ជាតិទាំងបួនមិនពាក់ព័ន្ធនឹងការមានសញ្ជាតិមួយឬច្រើននោះទេតែអ្វីដែលសំខាន់គឺការអនុវត្តការងារឲ្យមានប្រសិទ្ធភាពនិងភាពឯករាជ្យរបស់ស្ថាប័នខ្លួនកុំឲ្យចំណោះក្រុមអំណាចរដ្ឋាភិបាលគាត់ក៏មានសញ្ជាតិតែមួយមែនប៉ុន្តែបើសិនជាស្ថាប័នទាំងនោះមិនឯករាជ្យស្របតាមស្មារតីរដ្ឋធម្មនុញ្ញដែលបានចែងថាអំណាចទាំង3ត្រូវតែដាច់ដោយឡែកពីគ្នាឧទាហរណ៍អញ្ចឹងបើសិនជាស្ថាប័នទាំងអស់មិនឯករាជ្យមិនរឹងមាំដែលខ្លួនឯងខ្ញុំគិតថាការបម្រើផលប្រយោជន៍ជាតិវាកម្រិតទៅតាមហ្នឹងសភាឯកបកធ្លាប់ធ្វើវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញយ៉ាងហោចណាស់10ដងទៅហើយចាប់តាំងពីឆ្នាំ1593មកការធ្វើវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញច្រើនដងបែបនេះត្រូវបានអ្នកច្បាប់លើកឡើងថានឹងបណ្ដាលឲ្យច្បាប់កម្ពុជានេះចុះទន់ខ្សោយនឹងត្រូវរងការរិះគន់ថាជាឧបករណ៍នយោបាយសម្រាប់គណៈបកកណ្ដាលអំណាចជាជាងច្បាប់ដែលបម្រើឲ្យផលប្រយោជន៍ប្រជាជាតិខ្មែរខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនចលនានេះកញ្ញាជាទីមេត្រីលោកអ្នកកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកអ្នកវិភាគចាត់ទុកការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថាបើចង់ឲ្យកម្ពុជាគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺត្រូវរំលាយស្ថាប័នព្រះមហាក្សត្រនោះគឺជារឿងមិនត្រឹមត្រូវឡើយតើមានមូលហេតុអ្វីខ្លះបានជាលោកហ៊ុនសែនមិនចង់អនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចាស់សូមលោកនាងរងចាំទស្សនាបទសម្ភាសន៍ផ្ទាល់អំពីបញ្ហានេះជាមួយអ្នកជំនាញខាងកិច្ចការបោះឆ្នោតនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកនាងកញ្ញាប្រិមិត្តជាទីមេត្រីចាតេតងទៅនឹងសំណុំរឿងក្តីក្តាមនៅតុលាការរបស់ប្រធានសហជីពលោករងឈុនឯនេះវិញស្លាកឧទ្ធរក្រុងភ្នំពេញក្រុងប្រកាសសាលដីកាសំណុំរឿងរបស់លោករងឈុននិងសកម្មជន២រូបទៀតនៅថ្ងៃទី12ខែវិច្ឆិកាខាងមុខនេះបន្ទាប់ពីបានបើកសវនកម្មដេញដោលលើបណ្ដឹងឧទ្ធរនៅល្ងាចថ្ងៃទី25ខែតុលានេះចាសាច់ញាតិនៅមន្ត្រីសង្គមស៊ីវិលសង្ឃឹមថាតុលាការជាន់ខ្ពស់មួយនេះនឹងទម្លាក់ចោលការចោទប្រកាន់និងដោះលែងពួកគាត់ឲ្យមានសេរីភាពមកវិញព្រោះសកម្មភាពរបស់ពួកគាត់នាពេលកន្លងមកនោះគឺជាការបញ្ចេញមតិនិងជាការជួបជុំដោយសន្តិវិធីដែលមានធានាដោយច្បាប់ចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតអំពីរឿងនេះប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាធរភ្នំពេញក្រុងប្រកាសសាលដីកាសំណុំរឿងមេសហជីពនិងអ្នកឃ្លាំមើលព្រំដែនលោករងឈុននិងសកម្មជន២នាក់ទៀតគឺកញ្ញាសកនិកានិងលោកតុននិមលទៅថ្ងៃទី12ខែវិច្ឆិកាខាងមុខប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីប្រាប់វិទ្យុអាស៊ីសេរីក្រោយចូលស្ដាប់សវនាការនោះថានៅក្នុងអង្គសវនាការសាលាធរនោះតឡាការបានសួរដេញដោលច្រើនជាងនៅសាលាដំបងរាជធានីភ្នំពេញក៏ប៉ុន្តែអ្នកស្រីសោកស្ដាយចំពោះប្រធានក្រុមប្រឹក្សាជំនុំជម្រះដែលមិនអនុញ្ញាតឲ្យលោករងឈុនបញ្ចេញមតិនៅក្នុងសវនាការនោះសោះអ្នកស្រីនៅតែយល់ថាលោករងឈុនមិនបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់របស់អាជ្ញាធរនិងតុលាការកន្លងមកនោះឡើយព្រោះសកម្មភាពរបស់លោករងឈុននេះពេលកន្លងទៅគឺដើម្បីការពារប្រយោជន៍ប្រជាពលរដ្ឋនិងសង្គមដោយអនុវត្តសិទ្ធិសេរីភាពស្របទៅតាមច្បាប់ដើម្បីរីកមុខមាត់ប្រទេសជាតិឡើងវិញគួរតែដោះលែងលោករងឈុនឲ្យគាត់មានសេរីភាពហើយនឹងអ្នកនយោបាយទាំងអស់ដែលគាត់អត់មានកំហុសគ្រាន់តែគាត់គ្រប់គ្រងលោករងឈុននៅបានជាប់ពន្ធនាគារអស់កលាគាត់រហូតដល់ជាង1ឆ្នាំនេះនេះអ្វីដែលពួកយើងចង់បានគឺចង់ឲ្យអស់លោកទាំងអស់ទទួលនូវក្រមសីលធម៌វិជ្ជាជីវៈរបស់ខ្លួនតាមទួលនីតិកុំគិតថាចង់សធ្វើបាបមនុស្សម្នាក់ត្រូវធ្វើបាបគាត់តាមគ្រប់រូបភាពវិទ្យុអាស៊ីសេរីមិនទាន់អាចតតងណែនាំពីនឹងជាប្រធានសាលាធរភ្នំពេញលោកយុបុនលេងដើម្បីសាកសួរបន្ថែមជាមួយរឿងនេះបាននៅឡើយទេនៅថ្ងៃទី25ខែតុលា
អាជ្ញាធររបបក្រុងភ្នំពេញបានចាប់លោករងឈុនដាក់ពន្ធនាគារជាង1ឆ្នាំមកហើយដោយសារតែលោកបានបញ្ចេញមតិអំពីបញ្ហាព្រំដែនកម្ពុជាវៀតណាមដែលជារឿងរសើបសម្រាប់របបលោកហ៊ុនសែនតុលាការក្រុងភ្នំពេញកាលពីថ្ងៃទី18ខែសីហាបានប្រន់ទោសលោករងឈុនឲ្យជាប់ពន្ធនាគារ2ឆ្នាំពីបទញុះញង់ឲ្យប្រព្រឹត្តអំពើដែលបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមចំណែកឯសកម្មជន2នាក់ទៀតគឺកញ្ញាសកានិកានិងលោកតននិមលតុលាការបានផ្តន្ទាទោសពួកគាត់ម្នាក់ឲ្យជាប់ពន្ធនាគារ20ខែនៅក្នុងបទចោទដូចគ្នានេះដែរជាមួយគ្នានេះតុលាការបានពិន័យអ្នកទាំង3ជាប្រាក់ម្នាក់2លានរៀលនិងបង្គាប់ឲ្យបង់សំណងរួមគ្នាដល់ដើមបណ្ដឹងរដ្ឋប្បវេណីគឺគណៈកម្មាធិការចម្រុះកិច្ចការព្រំដែនជាទឹកប្រាក់ចំនួន400លានរៀលឬប្រហែល100,000 ដុល្លារអាមេរិកក៏ប៉ុន្តែសាលក្រមនោះត្រូវបានសហគមន៍ជាតិនិងអន្តរជាតិថ្កោលទោសថាអយុត្តិធម៌និងជាការដាក់ទោសលើសេរីភាពនៃការបញ្ចេញមតិជុំវិញរឿងនេះមន្ត្រីសម្របសម្រួលគម្រោងនៃសមាគមបណ្ដាញយុវជនកម្ពុជា CYN លោកអូតឡាទីនមានប្រសាសន៍ថាក្រុមអង្គការសង្គមស៊ីវិលយល់ថាកន្លងមកសកម្មភាពរបស់លោករងឈុននិងសកម្មជន2នាក់ទៀតនោះមិនមែនជាបទល្មើសនោះទេតែផ្ទុយទៅវិញពួកគាត់អនុវត្តសិទ្ធិបញ្ចេញមតិការប្រមូលផ្ដុំដោយសន្តិវិធីដែលជាសិទ្ធិនីតិដោយច្បាប់លោកចាត់ទុករឿងនេះថាជាការគំរាមកំហែងធ្ងន់ធ្ងរដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិបញ្ចេញមតិក្នុងការការពារផលប្រយោជន៍របស់សង្គមនិងប្រជាពលរដ្ឋលោកទទូចឲ្យតុលាការពិចារណាជាមួយរឿងនេះដើម្បីផ្ដល់ភាពយុត្តិធម៌ដល់សកម្មជនសិទ្ធិមនុស្សទាំង3នាក់នេះតែក្រុមអង្គការសង្គមស៊ីវិលនិងសកម្មជនយើងធ្វើការស្នើសុំឲ្យមានការដោះលែងអ្នកការពារសិទ្ធិមនុស្សប្រធានសហជីពដូចជាលោករងឈុនឬក៏អ្នកផ្សេងផ្សេងទៀតដោយសារតែពួកយើងមើលទៅឃើញថាវាគឺជាការរំលោភសិទ្ធិនៅក្នុងការចូលរួមបញ្ចេញមតិរបស់ប្រជាពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យអញ្ចឹងបានយើងរៀបចំធ្វើជាយុទ្ធនាការនេះទាមទារឲ្យរដ្ឋាភិបាលដោះលែងពួកគាត់ឲ្យមានសេរីភាពឡើងវិញកុំឲ្យគាត់ចេះតែប្រព្រឹត្តអំពើអយុត្តិធម៌នៅក្នុងសង្គមបន្តទៀតណាក្រុមអង្គការសង្គមស៊ីវិលនៅថ្ងៃដដែលនេះក៏បន្តធ្វើយុទ្ធនាការនៅក្នុងសប្តាហ៍ទី11បន្តទៀនទីឲ្យតុលាការដោះលែងលោករងឈុនដែលតែងតែបញ្ចេញមតិដើម្បីសិទ្ធិសេរីភាពសិទ្ធិកម្មករនិងលើកកម្ពស់សិទ្ធិមនុស្សផងនោះផ្ទុយទៅវិញការបញ្ចេញមតិរបស់លោកមិនត្រូវបានគ្រប់គ្រងពីអាជ្ញាធររដ្ឋហើយលោកត្រូវអាជ្ញាធរចាប់ដាក់ពន្ធនាគារទាំងអយុត្តិធម៌ពាក់ព័ន្ធនឹងយុទ្ធនាការសប្តាហ៍ទី11នេះក្រុមអង្គការសង្គមស៊ីវិលបានបង្ហោះរូបភាពដោយពីសប្តាហ៍មុនដែរដោយបញ្ចូលរូបភាពបែបខំផ្លែងចំអកថាលោករងឈុនបញ្ចេញមតិត្រូវប្រឈមដៃជាប់ខ្នោះទាំងសងខាងក្រុមអង្គការសង្គមស៊ីវិលនៅតាមពីវនីយឲ្យប្រជាពលរដ្ឋគ្រប់គ្រងនិងលើកទឹកចិត្តដល់សកម្មភាពទាំងអស់ដែលធ្វើឡើងដើម្បីប្រយោជន៍សង្គមនិងប្រជាពលរដ្ឋនិងស្នើសុំឲ្យមានការចែករំលែកបន្តខ្ញុំបាទមុងណារ៉េត With you as Israel ប្រធានាធិបតី Washington លោកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចានៅក្នុងរឿងនេះដែរយើងបានភ្ជាប់ប្រព័ន្ធវីដេអូ Skype ទៅប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យចាគឺលោកស្រីអុកឆាយវីចាដើម្បីឲ្យលោកស្រីបានមកជជែកបន្ថែមទាក់ទងទៅនឹងស្ថានភាពសវនកម្មនៅឯសាលាឧត្តរនៅថ្ងៃនេះហើយមួយវិញទៀតនោះក៏យើងចង់ដឹងដែរថាតើស្ថានភាពរបស់ប្រធានសហជីពលោករងជននោះស្ថិតនៅក្នុងស្ថានភាពយ៉ាងណាខ្លះនៅក្នុងសវនកម្មនៅថ្ងៃនេះចាឥឡូវនេះយើងបានភ្ជាប់ទៅអ្នកគ្រូអុកឆាយវីហើយចាសជម្រាបសួរអ្នកគ្រូពីចម្ងាយចាចាចាជម្រាបសួរចាអ្នកគ្រូតើតវនាការនៅថ្ងៃនេះនៅសាលាឧត្តរស្ថិតនៅក្នុងស្ថានភាពយ៉ាងណាខ្លះទៅតើភាគីដែលជាជនជាប់ចោតនឹងគឺមានលោករងឈុនហើយនឹងសកម្មជន2រូបនោះទៀតអាចមានឱកាសឡើងតតាំងក្តីអីយ៉ាងម៉េចខ្លះទេនៅក្នុងសវនាការនៅសាលាឧត្តរនឹងចាចានៅពេលសវនាការកាលពីរសៀលនេះយើងឃើញថាលោករងឈុនក៏ដូចជាអ្នកទាំង2នាក់ទៀតมันមានសិទ្ធិក្នុងការតវ៉ាឬក៏និយាយអ្វីដែលការពារខ្លួនដែលខ្លួនมันបានប្រព្រឹត្តមានសេរីភាពក្នុងការនិយាយឲ្យហោហែទេចាហើយទី2គឺលោករងឈុនគាត់ត្រូវបានតុលាការនិយាយបដិសេធក្នុងការដែលគាត់បកស្រាយពីបញ្ហាដែលគាត់ធ្វើចលនាកន្លងមកនេះគឺគេអត់ចង់ឲ្យយើងនិយាយដើម្បីការពារខ្លួនឬក៏និយាយដើម្បីថាពួកគាត់ធ្វើនេះដើម្បីអ្វីអ្វីទេគឺគេចង់ផ្ដោតតែធ្វើយ៉ាងណាឲ្យលោករងឈុនហ្នឹងទទួលស្គាល់នៅអ្វីដែលលោករងឈុនបានធ្វើកន្លងមកប៉ុន្តែបើអ្វីដែលអង្គការសង្គមស៊ីវិលក៏ទូតនានាដែលកំពុងតែឃ្លាំមើលហ្នឹងក៏គេកំពុងតែយកចិត្តទុកដាក់ចំពោះលោករងឈុនដែរបើសិនជាលោករងឈុនជាមនុស្សដែលគេដោយការចោទប្រកាន់របស់គេមែនខ្ញុំជឿជាក់ថា
អង្គទូតនានាគាត់មិនបានទៅឃ្លាំមើលលោករងឈុនដូចសពដងទេចា៎នេះដោយសារតែលោករងឈុនធ្វើការទាំងអស់នេះគឺដើម្បីសិទ្ធិមនុស្សនៅកម្ពុជាក៏ដើម្បីបូរណភាពទឹកដីកម្ពុជាដែរចា៎ចា៎អ្នកគ្រូនេះគឺជាសវនាការដេញដោលលើអង្គសេចក្តីជាការបដិងសាទុកហេតុអ្វីបានជាខាងតុលាការមិនផ្តល់ឱកាសឲ្យពេញលេញសម្រាប់ឲ្យលោករងឈុននឹងតតាំងក្តីនៅក្នុងរឿងនេះឬមួយក៏មានមេធាវីតតាំងជំនួសលោកឬក៏យ៉ាងម៉េចចាស់ករណីហ្នឹងក្នុងករណីហ្នឹងយើងមានមេធាវីសម្រាប់តតាំងឲ្យប៉ុន្តែលោករងឈុនគាត់ចង់ឲ្យចង់បន្ថែមនៅអ្វីដែរជាកត្តាដែលខ្វះខាតមួយចំនួនដែលទាំងមេធាវីទាំងតុលាការគាត់មិនបានលើកឲ្យចំនឹងចំណិតដែលចង់បានរបស់លោកព្រោះអីលោកចង់និយាយថាអ្វីដែលលោកធ្វើហ្នឹងគឺលោកមានអំណះអំណាងដែរអញ្ចឹងណាហើយដល់ហើយតុលាការត្រូវបានបដិសេធមិនឲ្យលោកមានប្រសាសន៍តទៅទៀតហើយក៏ដោយសារតែថ្ងៃនេះដឹងដោគ្នាជាច្រើនអញ្ចឹងពេលវេលាក៏កាន់តែវែងទៅណាអញ្ចឹងលោករងឈុនក៏ត្រូវបានតុលាការប្រធានតុលាការគាត់បានបញ្ឈប់ក្នុងការតវ៉ាក្នុងការនិយាយតទៅទៀតចា៎ចា៎ចុះចំពោះស្ថានភាពជាទូទៅនៅក្នុងសវនកម្មនោះវិញតើមានអ្នកណាខ្លះចូលរួមមានការតាមដានមានអ្នកដែលតាមដាននឹងលើកឡើងពីចំណុចអីខ្លះដែរទេអ្នកគ្រូចា៎អឺនៅក្នុងសវនកម្មថ្ងៃនេះមានអង្គការសង្គមស៊ីវិលហើយនិងអង្គទូតនានាដែលជាច្រើនដែលបានចូលទៅក្លំស្ដាប់ហើយជាពិសេសទៀតយើងឃើញថាការសួរដេញដោលរវាងមេធាវីខាងលោករងឈុនក៏ដូចជាខាងមេធាវីរបស់ខាងព្រំដែនយើងឃើញថាការដាក់បន្ទុករបស់មេធាវីខាងព្រំដែនហ្នឹងហាក់បីដូចជាសង្កត់ថាការដែលលោករងឈុនធ្វើនេះគឺឲ្យប៉ះពាល់ដល់សង្គមជាតិបើសិនជារដ្ឋាភិបាលក្តីខាងព្រំដែនក្តីដើម្បីចង់ឲ្យលើកកម្ពស់កម្ពុជាកាន់ឲ្យមានមុខមាត់នៅក្នុងពិភពលោកគួរតែដោះលែងលោករងឈុននិងអ្នកនយោបាយទាំងអស់ទៅកុំឲ្យគេស្កោតទោសថាអស់ពួកអស់លោកធ្វើនេះគឺធ្វើកេងចំណេញនយោបាយកាន់អំណាចឬក៏លំអៀងទៅលើគណៈបកណាមួយបុគ្គលណាមួយអញ្ចឹងយើងដើម្បីសង្គមជាតិយើងគួរតែផ្ដល់សិទ្ធិសេរីភាពជូនពលរដ្ឋឲ្យគាត់ហើយនិយាយមិនត្រូវបិទមាត់បិទសំឡេងពួកគាត់មិនឲ្យគាត់តវ៉ាមិនឲ្យគាត់និយាយថាអ្វីដែលកំពុងធ្វើនឹងខុសយើងអត់ចង់ឃើញបែបនេះយើងអត់ចង់ឃើញពីអ្វីដែលកំពុងតែគៀបសង្កត់ទាំងផ្លូវចិត្តផ្លូវកាយរបស់ពលរដ្ឋដូចសត្វថ្ងៃទេចាយើងចង់ឲ្យបើកសិទ្ធិសេរីភាពកុំឲ្យមានស្តង់ដារពីរចាខាងរដ្ឋាភិបាលធ្វើអីបានប៉ុន្តែខាងអ្នកផ្សេងទៀតប្រជាពលរដ្ឋក្រីក្រប្រជាពលរដ្ឋដទៃក៏អាចមានសិទ្ធិសម្ដែងមតិក៏មានសិទ្ធិក្នុងការនិយាយស្ដីក្នុងការធ្វើការងារផ្សេងផ្សេងដែរអញ្ចឹងយើងអត់ចង់ឃើញមានអ្វីដែលមានស្តង់ដារពីរដូចសប្ដាហ៍នេះទេចា៎ចា៎អឺលោករងឈុនដែលជាប្រធានសហជីពកម្មករនិងជាសមាជិកក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានឹងត្រូវអឺកាត់ឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំចាប់ពីបទញុះញង់ឲ្យបង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមហើយមកដល់ពេលនេះគឺលោកបានជាប់ពន្ធនាគារនោះរយៈពេលជាង1ឆ្នាំមកហើយហើយលោកក៏ត្រូវកាត់ឲ្យបង់ពិន័យទៅឯខាងគណៈកម្មការព្រំដែននឹងប្រហែល100,000ដុល្លារអាមេរិកនៅក្នុងចំណោមគ្នាគាត់ទាំង3រូបនឹងហើយមួយវិញទៀតនឹងគឺលោករងឈុននឹងមានស្ថានភាពសុខភាពមិនសូវល្អទេពីព្រោះលោកបានវះកាត់ផ្នែកខាងស្ដាំរបស់លោកកាលពីពេលកន្លងទៅនេះតើស្ថានភាពរបស់លោករងឈុនយ៉ាងម៉េចដែរអ្នកគ្រូអុកឆាយវិចានៅពេលដែលគាត់ចូលរួមសវនកម្មនៅពេលនេះស្ថានភាពជំងឺស្ថានភាពសុខភាពរបស់គាត់នឹងយ៉ាងណាខ្លះទៅចា៎ចំពោះស្ថានភាពរូបកាយរបស់លោករងឈុនយើងឃើញថាគាត់មានសុខភាពស្លេកស្លាំងស្គម
ហាក់បីដូចជាមិនអាចទទួលយកបានទេចំពោះអ្វីដែលខ្ញុំឃើញពេលដែលឃើញហើយចង់ស្រក់ទឹកភ្នែកដោយសារតែឃើញរូបកាយរបស់គាត់ហាក់បីដូចជាមនុស្សអត់មានអ្វីហូបគ្រប់គ្រាន់អញ្ចឹងការដែលគាត់កំពុងរស់នៅក្នុងពន្ធនាគារបើយើងបើខ្ញុំសួរពីបញ្ហាភ្នែករបស់គាត់ថាគាត់បានប្រសើរហើយចំពោះភ្នែកប៉ុន្តែអ្វីដែលខ្ញុំមើលឃើញទៀតគឺគាត់មានអាចកំបាំងមួយទៀតដែលខ្ញុំមិនអាចជួបគាត់និយាយឲ្យបានច្រើនជាងនេះគឺជំងឺផ្សេងផ្សេងទៀតដែលគាត់មានជំងឺផ្សេងផ្សេងជាច្រើនកាលពីគាត់មិនទាន់បានជាប់ពន្ធនាគារអញ្ចឹងអ្វីដែលយើងឃើញយើងអាណិតគាត់ខ្លោចចិត្តមិនថាខ្ញុំដែលជាអ្នករួមការងារជាមួយគាត់ទេដែលខ្លោចចិត្តអង្គទូតនានាគាត់ឃើញទឹកមុខគាត់ស្រពាប់ស្រពោននៅពេលដែលឃើញលោករងជនអ្នកណាក៏គេអាណោយអធន់ចំពោះវត្តមានលោករងជននៅទីនោះដែរយើងឃើញថាមិនមែនសំបីតែអង្គទូទេបើយើងឃើញតាមអ្នកដែលធ្វើការនៅក្នុងតឡាការនឹងជាពិសេសប៉ូលីសក៏យើងមើលឃើញទឹកចិត្តឃើញអារម្មណ៍របស់គាត់ហាក់បីដូចជាមានអារម្មណ៍ថាអាណិតស្រឡាញ់លោករងជនដូចគ្នាប៉ុន្តែដើម្បីធ្វើការងារមួយកន្លែងទៀតអញ្ចឹងត្រូវតែបត់តាមជាក់ស្ដែងដែលកម្ពុជាយើងកំពុងតែជួបប្រទះប៉ុន្តែបេះដូងគាត់ខ្ញុំជឿពួកឯងខ្ញុំជាគ្រូបង្រៀនខ្ញុំក៏មើលចិត្តមនុស្សដឹងដែរថាតើបេះដូងរបស់គាត់កំពុងតែដង្ហក់រកអីរកយុត្តិធម៌ដូចគ្នាអញ្ចឹងគួរតែរដ្ឋាភិបាលក្តីខាងព្រំដែនក្តីគួរតែឈប់ដាក់បន្ទុកទៅលើលោករងជនទៅហើយនឹងអ្នកដែលមិនមានតាក់ទងអ្វីជាមួយលោករងជននោះគ្រាន់តែរួមគ្នាស្រែកឲ្យគាត់មានសេរីភាពត្រូវបានរងអយុត្តិធម៌ទៅជាប់ពន្ធនាគារជាច្រើនអ្នកទៀតដែលយើងមិនអាចរាប់ឈ្មោះបានអស់អញ្ចឹងគួរតែស្ដារមុខមាត់ប្រទេសជាតិឡើងវិញទៅចា៎ធ្វើទាំងអស់នេះដាក់គុកពួកគាត់ទាំងអស់នេះមិនមែនស្ដារប្រទេសជាតិឲ្យរីកចម្រើនទេចាធ្វើឲ្យបាត់មុខមាត់ប្រទេសជាតិបើសិនជាដោះលែងពួកគាត់ទៅក្រែងលោប្រទេសជាតិយើងបានមានមុខមានមាត់ប្រកួតប្រជែងដើម្បីតស៊ូតទៅទៀតសម្រាប់សកលលោកទាំងមូលមិនមែនតែប្រទេសជាតិទាំងមូលទេគឺសកលលោកយើងត្រូវការមុខមាត់ប្រទេសយើងចាស់យើងឃើញហើយថាប្រទេសយើងមិនអន់ទេប្រទេសយើងជាប្រទេសមួយដែលមានអរិយធម៌ដែលមានវប្បធម៌ល្អប្រពៃណាចាស់ដូច្នេះគួរតែស្ដារមុខមាត់ជាតិឡើងវិញទៅចាស់នេះគ្រាន់តែជាការស្រែកដង្ហក់រកយុត្តិធម៌ជូនលោកគ្រូរងជនក៏ដូចជាជូនពលរដ្ឋដែលគាត់ជាប់ពន្ធនាគារដោយអយុត្តិធម៌ទាំងអស់ដែរចាស់ចាស់អ្នកគ្រូអុកឆាយវិអ្នកគ្រូបានលើកឡើងថាដូចជាបានប្រស្រ័យតាក់ទងគ្នាខ្លះជាមួយនឹងលោករងជនដែរតើគាត់មានលើកឡើងពីបញ្ហាអ្វីផ្សេងទៀតទេគាត់មានការផ្ដាំផ្ញើអីយ៉ាងម៉េចនៅពេលដែលអ្នកគ្រូបានជួបគាត់នឹងចា៎អើចំពោះលោករងជនបេះដូងរបស់គាត់គឺគាត់នៅតែចង់បានសេរីភាពចង់បានឲ្យប្រជាពលរដ្ឋមានការរស់រានមានសេរីភាពទាំងនិយាយស្ដីទាំងអារម្មណ៍របស់គាត់ទាំងអស់គឺចង់បានឲ្យគាត់មានសេរីភាពឡើងវិញកុំឲ្យមានការរឹតបន្តឹងសេរីភាពជាពិសេសទៀតគាត់ក៏បានផ្ដំផ្ញើដល់ប្រជាពលរដ្ឋទាំងអស់ដែលជាអ្នកស្រឡាញ់លទ្ធិប្រជាស្ថាបត័យក៏ដូចជាស្រឡាញ់គាត់សូមកុំឲ្យបាក់ទឹកចិត្តគ្រាន់តែវត្តមានគាត់នៅក្នុងពន្ធនាគាររយៈពេល1ឆ្នាំជាងនេះអញ្ចឹងពួកគាត់ថាថ្ងៃណាមួយនឹងមានយុត្តិធម៌សម្រាប់ពួកគាត់ហើយទោះបីជាឃុំតែបេះដូងគាត់ទេឃុំតែចិត្តរាងកាយគាត់ទេបេះដូងគាត់នៅជាមួយពលរដ្ឋទាំងអស់ចានេះជាអ្វីដែលលោករងជនគាត់បានប្រាប់ដល់ពួកយើងទាំងអស់គ្នាថាឲ្យយើងស៊ូឡើងឲ្យយើងតស៊ូកុំឲ្យយើងបាក់ទឹកចិត្តនៅការដែលឃើញវត្តមានគាត់ជាប់ខ្នោះបែបនេះចាចាអ្នកគ្រូអូឆាយវិពីដើមមុននេះបន្តិចណាស់អ្នកគ្រូបានលើកឡើងពីស្ថានភាពនៅក្នុងសវនកម្មថាលោករងជននឹងពុំត្រូវបានផ្ដល់ឱកាសឲ្យពេញលេញនៅក្នុងការតតាំងក្តីនៅសាលាអូតូនេះទេ
តើយ៉ាងម៉េចទៅស្ថានភាពបែបនេះអាចឲ្យមានក្តីរំពឹងថាម៉េចនៅក្នុងការប្រកាសសាលក្រមនៅថ្ងៃទី12ខែវិច្ឆិកាខាងមុខនឹងចំពោះករណីនេះចា៎តើចំពោះការដែលប្រកាសសាលក្រមនៅថ្ងៃទី12ក្នុងនាមខ្ញុំជាពលរដ្ឋម្នាក់បើសិនជាតុលាការឯករាជ្យតុលាការមិនឋិតក្រោមនិន្នាការនយោបាយណាខ្ញុំគិតថាលោករងឈុននិងអ្នកទាំងអស់គ្នាដែលកំពុងតែជាប់ឃុំដោយអយុត្តិធម៌នេះច្បាស់ជាមានសេរីភាពវិញជាជាមិនខានចា៎ចា៎អរគុណច្រើនអ្នកគ្រូអុកឆាយវីចាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យចាដែលបានផ្ដល់ការសម្ភាសឲ្យវិទ្យុអាស៊ីសេរីនៅយុគនេះចាជម្រាបលាអ្នកគ្រូត្រឹមប៉ុណ្ណេះចាសូមជូនពរអ្នកគ្រូសុខភាពល្អចាចាអរគុណជម្រាបលាចានៅថ្ងៃនេះកញ្ញាជាទីមេត្រីគិតរហូតមកដល់ពេលនេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឆ្នាំ1991នោះគឺមានអាយុកាល3ទសវត្សរ៍ហើយក្រុមអ្នកជំនាញវិយតម្លៃថាកិច្ចព្រមព្រៀងនេះបាននាំមកជួនសង្គមកម្ពុជាទាំងគេដំណើរវិជ្ជមាននិងអវិជ្ជមានក្រោយប្រទេសនេះបានហែលឆ្លងកាត់នៅសង្គ្រាមស៊ីវិលរ៉ាំរ៉ៃរយៈពេលជាច្រើនឆ្នាំរួចមកក៏ប៉ុន្តែពួកគេព្រមានថាដំណើរធាក់ថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៃរយៈពេលចុងក្រោយនេះកំពុងរុញច្រានកម្ពុជាឲ្យត្រឡប់មករកចំណុចរបត់ចាប់ផ្ដើមសាជាថ្មីដោយនៅមុនឆ្នាំ1991ដែលកម្ពុជាពេលនោះត្រូវគ្រប់គ្រងដោយរបបឯកបកប្រឈមនឹងហានិភ័យនៃការរំលោភបំពានសិទ្ធិមនុស្សអំពើហិង្សាក្នុងសង្គមដោយផ្ទាល់និងប្រយោលឥតឈប់ឈរព្រមទាំងការងាយរអិលធ្លាក់ទៅក្នុងចំនួនភូមិសាស្ត្រនយោបាយរបស់មហាអំណាចឡើងវិញចាស់ក្រុមអ្នកជំនាញទាំងនោះបានដាក់អនុសាសន៍ថាមានតែពលរដ្ឋកម្ពុជាខ្លួនឯងទេតើជាអ្នកកំណត់ជោគវាសនានៃអនាគតប្រទេសជាតិរបស់ពួកគេចាតើពួកគេចង់ឃើញកម្ពុជានឹងប្រែក្លាយទៅជាបែបណានៅថ្ងៃអនាគតចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពិស្ដានៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាលោកនាងកញ្ញាប្រិមិត្តជាទីមេត្រីចាសេចក្តីរាយការណ៍តកតងទៅនឹងស្ថានភាពទឹកចំនួនឯនេះវិញចាស់ស្ថានភាពទឹកចំនួននៅឯស្ទឹងព្រែកត្នោតកំពុងហក់ឡើងដល់កម្រិតប្រកាសអាសន្នហើយហើយអាជ្ញាធរពាក់ព័ន្ធប្រកាសអំពាវនាវឲ្យប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយស្ទឹងនេះត្រូវប្រុងប្រយ័ត្នខ្ពស់ចាអភិបាលខេត្តកំពង់ស្ពឺលោកវ័យសំណាងប្រាប់វិទ្យុអាស៊ីសេរីថាស្ថានភាពទឹកនៅស្ទឹងព្រែកត្នោតហាក់នៅទ្រឹងនិងអាចគ្រប់គ្រងបាននៅថ្ងៃទី25ខែតុលានេះដោយសារតែមិនមានភ្លៀងធ្លាក់ប៉ុន្តែលោកបារម្ភថាប្រសិនបើមានភ្លៀងធ្លាក់ខ្លាំងនៅប៉ុន្មានថ្ងៃជាប់គ្នាខាងមុខនេះនឹងធ្វើឲ្យកម្រិតទឹកស្ទឹងហក់ឡើងកាន់តែខ្ពស់ដែលបណ្ដាលឲ្យដែលអាចនឹងបណ្ដាលឲ្យជន់លិចផ្ទះសម្បែងនិងផលដំណាំជាពិសេសស្រូវរបស់ពលរដ្ឋជាច្រើនហិកតាលោកបន្តថាមកដល់ពេលនេះអាជ្ញាធរនៅមិនទាន់បូកសរុបពីលទ្ធផលប៉ះពាល់ជាផ្លូវការនោះនៅឡើយទេប៉ុន្តែកន្លែងខ្លះទឹកបានលិចស្រូវរបស់ពលរដ្ឋជាង150ហិកតាអភិបាលខេត្តកំពង់ស្ពឺរូបនេះអំពាវនាវឲ្យពលរដ្ឋរស់នៅតាមដងស្ទឹងព្រែកត្នោតដូចជានៅខាងច្បារមននិងស្រុកសំរោងតងព្រមទាំងតំបន់ផ្នែកខាងក្រោមត្រូវប្រុងប្រយ័ត្នជាប្រចាំចំពោះគ្រោះថ្នាក់ទឹកចំនួននេះយើងបានត្រៀមតាំងពីយូរហើយយើងបានប្រាប់គ្រប់អាជ្ញាធរដែនដីពាក់ព័ន្ធកម្លាំងសមត្ថកិច្ចពាក់ព័ន្ធឲ្យគាត់ត្រៀមបង្ការឧបករណ៍សម្រាប់ជួយសង្គ្រោះប្រជាពលរដ្ឋនោះយើងបានត្រៀមហើយហើយបានទីកសិកម្មអីហ្នឹងគឺឲ្យគាត់ត្រៀមពូជស្រូវពូជដំណាំអីចឹងទៅធនធានទឹកឲ្យគាត់ខិតខំតាមដានអំពីអាការប្រែប្រួលនៃទឹកឡើងចុះហ្នឹងហើយយប់មិញមិនមែនអត់ភ្លៀងទេវាភ្លៀងដែរប៉ុន្តែភ្លៀង9មីលីម៉ែត្រអីបានន័យថាប្រយហ្នឹងវាមិនបង្កនៅហានិភ័យអីដល់យើងទេតែយើងខ្លាចថាដូចថ្ងៃមុនថ្ងៃទី16ថ្ងៃ2021អនុវាភៀងមកច្រើនអញ្ចឹងយើងពិបាកទប់ទល់ទោះជាយ៉ាងអញ្ចឹងក៏ដោយតាមរយៈវិទ្យុអេស៊ីសេរីហ្នឹងគឺសូមអំពាវនាវដល់ទទួលដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយសណ្ដោស្ទឹងព្រែកត្នោតហើយជាពិសេសផ្នែកខាងក្រោមគឺត្រូវតែខិតខំធ្វើយ៉ាងណាតាមដានព័ត៌មានទឹកហើយនឹងជួយមើលលោកយាយលោកតាចាស់ចាស់ហើយនឹងក្មេងក្មេងដែលគាត់ចូលចិត្តលេងទឹកតែគាត់មិនលេងទឹកប៉ុន្តែខ្លាចគាត់ដើរទៅធ្លាក់អីចឹងណាជាយថាហេតុចាស់ជាមួយគ្នានេះអភិបាលរាជធានីភ្នំពេញលោកឃួងស្រេងក៏បានអំពាវនាវតាមបណ្ដាញសង្គម Facebook ឲ្យប្រជាពលរដ្ឋបង្កើនការប្រុងប្រយ័ត្នដែរជាពិសេសគឺពលរដ្ឋរស់នៅក្នុងភូមិសាស្ត្រខណ្ឌដង្កោដែលស្ថិតនៅភាគខាងក្រោមទំនប់ស្ទឹងព្រែកត្នោតជាការអំពាវនាវនៅការអំពាវនាវនេះគឺនៅក្នុងពេលដែលលោកបានដឹកនាំកម្លាំងចុះទៅអន្តរាគមន៍ជួយទប់ស្កាត់សណ្ដោស្ទឹងព្រែកត្នោតនៅក្នុងភូមិសាស្ត្រខណ្ឌដង្កោដែលស្ថានភាពទឹកកំពុងតែហក់ឡើងខ្លាំងប្រជាពលរដ្ឋនៅតាមដងស្ទឹងព្រែកត្នោតត្អូញត្អែថាពួកគាត់រងគ្រោះដោយទឹកជំនន់ស្ទើររៀងរាល់ឆ្នាំ
ដែលបណ្ដាលឲ្យខូចខាតទ្រព្យសម្បត្តិផ្ទះសម្បែងដំណាក់និងដំណាំកសិកម្មប៉ុន្តែអាជ្ញាធរនៅតែមិនទាន់មានវិធានការដោះស្រាយឲ្យមានប្រសិទ្ធភាពនោះទេពួកគាត់អះអាងថាទឹកចំនួនកាន់តែមានស្ថានភាពអាក្រក់ខ្លាំងឡើងខ្លាំងឡើងនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដោយសារតែរដ្ឋាភិបាលសម្រុកវិនិយោគឲ្យក្រុមហ៊ុនឯកជនលុបបឹងធម្មជាតិជាច្រើនកន្លែងរួមមានបឹងជើងឯកជាដើមដែលបឹងនេះធ្លាប់តែជាកន្លែងស្តុកទឹកនិងរំដោះទឹកដ៏សំខាន់នាពេលកន្លងមកនៅលោកនាងកញ្ញាជាទីមិត្តរីសិក្ដីរាយការណ៍ពីក្រុងប៉ោយប៉ែតឯណោះឲ្យដឹងថាប្រជាពលរដ្ឋនៅក្នុងខេត្តបន្ទាយមានជ័យចេះស្នើឲ្យអាជ្ញាធរពាក់ព័ន្ធចាត់វិធានការតឹងរឹងលើជនជាតិចិនដែលស្នាក់នៅនិងបង្កបទល្មើសនៅឯក្រុងប៉ោយប៉ែតចេះការស្នើសុំនេះធ្វើឡើងក្រោយពេលដែលជនជាតិចិនបានចាប់បង្ខាំងជនជាតិថៃជាច្រើននាក់ដើម្បីបង្ខំឲ្យធ្វើការងារឆបោកតាមប្រព័ន្ធអនឡាញហើយអាជ្ញាធរក៏នៅមិនទាន់មានចំណាត់ការតឹងរឹងក្នុងរឿងនេះនៅឡើយចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលនៅខេត្តបន្ទាយមានជ័យរិះគន់ថាអាជ្ញាធរមិនគួរបណ្តោយឲ្យជនជាតិចិនចូលមកបើកបនលបែងស៊ីសងតាមអនឡាញខុសច្បាប់និងដើម្បីចាប់បង្ខាំងជនជាតិថៃនៅលើទឹកដីខ្មែរនោះឡើយប្រជាពលរដ្ឋនោះនៅក្នុងក្រុងប៉ោយប៉ែតលោកស្រីសសុជាតិប្រាប់វិសុវអេស៊ីស្រីនៅថ្ងៃទី25ខែតុលាថាជនជាតិចិនចាប់ផ្ដើមចូលមកស្នាក់នៅក្នុងក្រុងប៉ោយប៉ែតកាន់តែច្រើនដើម្បីបើកបនលបែងតាមអនឡាញដោយខុសច្បាប់ស្ត្រីវ័យ49ឆ្នាំរូបនេះបន្តថាជនជាតិចិនភាគច្រើនជួលជនជាតិថៃឲ្យបង្កើត Facebook คล้ายๆដើម្បីអូសទាញពលរដ្ឋថៃដូចគ្នាឲ្យលេងលបែងកាស៊ីណូតាមអនឡាញលោកស្រីបន្ថែមថាជនជាតិថៃមួយចំនួនត្រូវបានជនជាតិចិនចាប់បង្ខាំងនៅក្នុងបន្ទប់ជួលឲ្យពួកគេមិនអាចចេញទៅក្រៅបាននោះឡើយលោកស្រីព្រួយបារម្ភយ៉ាងខ្លាំងចំពោះសកម្មភាពរបស់ជនជាតិចិនទាំងនោះនឹងស្នើឲ្យអាជ្ញាធរចាត់វិធានការលើរឿងនេះជាបន្ទាន់គាត់ជួលកន្លែងនេះកន្លែងនោះទៅមានការផ្លាស់ប្ដូរទីតាំងអញ្ចឹងទៅតាមរយៈខ្សែបណ្ដាញគាត់នីមួយៗផ្សេងៗទៅនិយាយរួមទៅអាករណីហ្នឹងគឺអត់បាត់តែម្ដងស្ងាត់តាមរយៈហ្នឹងគឺមកវិញស្ងាត់តាមរយៈមកវិញហើយទៅមហោដល់មានករណីចាប់ចម្រិតករណីឆ្លន់អីអញ្ចឹងទៅពលរដ្ឋរស់នៅអត់មានភាពកក់ក្ដៅប្រទេសខ្លួនឯងអត់មានភាពកក់ក្ដៅអត់មានទីជាជាក់ដោយសារតែការមករស់នៅរបស់ជនជាតិចិនប្រទេសខ្មែរគឺមកគ្មានអាជីវកម្មមិនក្រៅពីអនឡាញហើយគាត់អត់សូវគ្រប់ចិត្តយើងជាម្ចាស់ប្រទេសឯងអញ្ចឹងក្នុងនាមខ្ញុំពលរដ្ឋមានការរស់នៅអត់មានភាពកក់ក្ដៅហើយភ័យខ្លាចជាទីបំផុតដូចគ្នានេះដែរពលរដ្ឋនៅក្នុងក្រុងប៉ោយប៉ែតម្នាក់ទៀតថ្លែងសុំមិនបញ្ចេញសម្លេងថាជនជាតិចិនបានបោកបញ្ឆោតជនជាតិថៃនៅក្នុងប្រទេសឲ្យឆ្លងដែនចូលមកកម្ពុជាតាមច្រករបៀងព្រំដែនក្នុងខេត្តបន្ទាយមានជ័យដើម្បីទៅធ្វើការកាស៊ីណូអនឡាញនៅក្នុងក្រុងប៉ោយប៉ែតពលរដ្ឋរូបនេះបញ្ជាក់ថាបច្ចុប្បន្នមានជនជាតិចិនចន្លោះពី 4,000 ទៅ 6,000 នាក់ស្នាក់នៅក្នុងក្រុងប៉ោយប៉ែតក្នុងនោះមួយចំនួនបានជួអគារនៅក្នុងបរិយាសានហួរតែម្ចាស់បរិយាជាអតីតអភិបាលក្រុងប៉ោយប៉ែតដើម្បីបើកលបែងអនឡាញដោយខុសច្បាប់ពលរដ្ឋទាំងនោះបានដឹងទៀតថារយៈពេល2ខែមកនេះជនជាតិចិនចាប់ផ្ដើមបង្ខាំងជនជាតិថៃជាច្រើននាក់ឲ្យធ្វើការលបែងកាស៊ីណូតាមអនឡាញខុសច្បាប់នៅក្រុងប៉ោយប៉ែតកាលពីថ្ងៃទី23ខែតុលាប៉ូលីសខេត្តបន្ទាយមានជ័យចាប់ជនជាតិចិនបាន2នាក់មេការជនជាតិបង់ក្លាដេស2នាក់និងជនជាតិថៃ14នាក់នៅក្នុងបរិយាសានហួរ Facebook ស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យចុះផ្សាយនៅថ្ងៃទី24ខែតុលាថាជនជាតិបង់ក្លាដេសទាំង2នាក់ជាប់ពាក់ព័ន្ធនឹងការចាប់ពង្រត់នៅបង្ខាំងមនុស្សជាមួយនឹងជនជាតិចិននៅក្រុងប៉ោយប៉ែតប៉ូលីសបានបញ្ជូនជនបរទេសទាំង4នាក់ទៅសាលាដំបងខេត្តបន្ទាយមានជ័យដើម្បីចាត់វិធានការតាមច្បាប់ចំពោះជនជាតិថៃ14នាក់វិញត្រូវបានប៉ូលីសបញ្ជូនទៅធ្វើចតាលិខិតនៅទីរួមខេត្តបន្ទាយមានជ័យដើម្បីត្រៀមបញ្ជូនត្រឡប់ទៅប្រទេសវិញតាក់ទងនឹងបញ្ហានេះស្នងការរងនគរបាលខេត្តបន្ទាយមានជ័យទទួលបន្ទុកជនអន្តោប្រវេសន៍លោកអេងលីហួរប្រាប់វិសុអេស៊ីស្រីថានៅក្រុងប៉ោយប៉ែតពុំមានជនជាតិចិនបង្កជាបញ្ហាក្នុងសង្គមដែលគួរឲ្យព្រួយបារម្ភដូចជាការលើកឡើងរបស់ប្រជាពលរដ្ឋនោះទេលោកបញ្ជាក់ថាកន្លងមកអាជ្ញាធរតែងតែចុះបង្ក្រាបជនបរទេសនៅទីនោះជាប្រចាំវាមិនមែនជាការពិតទេបើសិនជាករណីមានអញ្ចឹងមែនគឺនៅក្រុងប៉ោយប៉ែតនឹងអាចដឹងឬប្រទេសនិយាយអាចដឹងហើយការចូលរបស់គាត់ជាថាបុកចូលមកច្រើនចូលណាបើឥឡូវយើងមើលទៅមើលកន្លែងពលានហើយនឹងព្រំដែនមានចូលមកណាបើព្រំដែនយើងបិទមិនទាន់បានបើកវិញប៉ុណ្ណាហើយផ្លូវអាកាសពួកគេចូលមកពួកអត់មានចំនួនណាចូលមកកំហុកដោយតែអ្វីដែលបានហេការនោះវាអត់ត្រូវទេទោះជាយ៉ាងណាមន្ត្រីសម្របសម្រួលសមាគមសិទ្ធិមនុស្សអាចហុកខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគៀសង្កេតឃើញថាការដែលជនជាតិចិនចាប់បង្ខាំងមនុស្សនៅក្រុងប៉ោយប៉ែតកើតមានឡើងជាញឹកញាប់ដោយសារតែអាជ្ញាធរ
ហាក់អនុវត្តច្បាប់ធូររលុងដែលធ្វើឲ្យជនបរទេសទាំងនោះអាចធ្វើសកម្មភាពនៅលើទឹកដីខ្មែរដោយសេរីជាក្រមអបគមជាក្រមភិរវកលជាក្រមអីជាទូទន់ធនធានណាទៅលើជនបរទេសទាំងអស់ហ្នឹងព្រោះកម្ពុជាមិនមែនជាឈ្នន់ជាទឹកដីសម្រាប់ក្រមបរទេសទាំងអស់ហ្នឹងយកមកប្រើប្រាស់ដើម្បីចាប់ចម្រិតជាឈ្នន់សម្រាប់ប្រទេសណាមួយឈរជើងដើម្បីវាយប្រហារទៅលើប្រទេសផ្សេងទេបាទអញ្ចឹងហើយខាងរដ្ឋាភិបាលត្រូវតែយកចិត្តទុកដាក់ឲ្យបានមាំទាំទៅលើរឿងទាំងអស់នេះបើមិនអញ្ចឹងទេវាខូចវាបាក់មុខបាក់មាត់របស់រដ្ឋាភិបាលកម្ពុជាដែរបច្ចុប្បន្នមានជនជាតិថៃរាប់រយនាក់ហើយបានឆ្លងដែនមកធ្វើការងារកាស៊ីណូអនឡាញឲ្យជនជាតិចិននៅកម្ពុជារបាយការណ៍របស់មន្ត្រីស្ថានទូតថៃប្រចាំនៅទីក្រុងភ្នំពេញឲ្យដឹងថាចាប់តាំងពីខែមករាដល់ខែកញ្ញាមានជនជាតិថៃជិត100នាក់ត្រូវបានមន្ត្រីស្ថានទូតថៃជួយសង្គ្រោះពួកគេឲ្យត្រឡប់ទៅប្រទេសថៃវិញជនជាតិថៃទាំងនោះត្រូវបានជនជាតិចិនបោកឲ្យទៅធ្វើការនៅក្នុងបនល្បែងកាស៊ីណូអនឡាញនៅខេត្តកំពតរាជធានីភ្នំពេញក្រុងព្រះសីហនុនិងខេត្តបន្ទាយមានជ័យដោយសន្យាថានឹងផ្ដល់ប្រាក់ឈ្នួលចន្លោះពី700ទៅ1000ដុល្លារក្នុងមួយខែកាលពីថ្ងៃទី23ខែតុលាស្ថានទូតថៃប្រចាំនៅកម្ពុជាជួយសង្គ្រោះជនជាតិថៃចំនួន15នាក់ទៀតដែលត្រូវបានជនជាតិចិនចាប់បង្ខាំងឲ្យធ្វើការតាមអនឡាញនៅខេត្តព្រះសីហនុនេះបើតាមការផ្សាយរបស់សារព័ត៌មានថៃប្រជាពលរដ្ឋនៅក្រុងប៉ោយប៉ែតជឿជាក់ថាប្រសិនបើប៉ូលីសខ្មែរនៅតែគ្មានវិធានការតឹងរឹងទៅលើជនជាតិចិនដោយសពថ្ងៃនោះទេនៅក្នុងក្រុងប៉ោយប៉ែតអាចនឹងក្លាយជាកន្លែងជនជាតិចិនប្រព្រឹត្តបទឧក្រិដ្ឋដែលបង្កហានិភ័យដល់ម្ចាស់ប្រទេសជាមិនខានខ្ញុំបានជាជំនាញវិទ្យុអសិស្រីពីរដ្ឋនីវ៉ាស៊ីនតោនចលនានេះកញ្ញាជាទីមេត្រីចលនានេះអាចស្ដាប់វិទ្យុអសិស្រីចាត់ដំណើរគ្នានឹងការផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube នេះចាត់តាមរយៈវិទ្យុរលកធាតុអាកាសខ្លី SW ចូលនៅនេះអាចស្ដាប់បានតាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះចាប់តាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រនៅថ្ងៃកញ្ញាប្រិមិត្តជាទីមេត្រីចាស់គិតរហូតមកដល់ពេលនេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឆ្នាំ1991នោះមានអាយុកាល3ទសវត្សរ៍មកហើយក្រុមអ្នកជំនាញវិនិច្ឆ័យថាកិច្ចព្រមព្រៀងនេះបាននាំមកជួនកម្ពុជានៅកេរដំណែលទាំងវិជ្ជមាននិងអវិជ្ជមានក្រោយប្រទេសទាំងនេះបានហែកឆ្លងកាត់នៅសង្គ្រាមស៊ីវិលរ៉ាំរ៉ៃអស់រយៈពេលជាច្រើនឆ្នាំរួចមកក៏ប៉ុន្តែពួកគេក៏ប្រមានដែរថាដំណើរធាក់ថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនៃរយៈពេលចុងក្រោយនេះកំពុងរុញច្រានកម្ពុជាឲ្យត្រឡប់មករកចំណុចរបត់ចាប់ផ្ដើមសារជាថ្មីដូចនៅមុនឆ្នាំ1991ដែលពេលនោះកម្ពុជាត្រូវគ្រប់គ្រងដោយរបបឯកបកប្រឈមនឹងហានិភ័យនៃការរំលោភបំពានសិទ្ធិមនុស្សអំពើហិង្សានៅក្នុងសង្គមដោយផ្ទាល់និងប្រយោលដោយឥតឈប់ឈរព្រមទាំងងាយរអិលធ្លាក់ទៅក្នុងចំនួនភូមិសាស្ត្រនយោបាយរបស់មហាអំណាចឡើងវិញផងដែរចាក់ក្រុមអ្នកជំនាញទាំងនោះផ្ដល់អនុសាសន៍ថាមានតែពលរដ្ឋកម្ពុជាខ្លួនឯងទេដែលជាអ្នកកំណត់ជោគវាសនានៃប្រទេសជាតិរបស់ខ្លួនដែលពួកគេចង់ឲ្យប្រទេសកម្ពុជានោះប្រែក្លាយទៅជាបែបណាចាលោកមានរិទ្ធមានសេចក្តីរាយការណ៍ពុះដាអំពីរឿងនេះ30ឆ្នាំក្រោយកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសចូលជាធរមានក្រុមអ្នកជំនាញនៅតែមើលឃើញពីសារៈសំខាន់មិនអាចខ្វះបាននឹងភាពជាប់ពាក់ព័ន្ធដែលកិច្ចព្រមព្រៀងនេះនៅតែមាននៅក្នុងដំណើរការកសាងសន្តិភាពលទ្ធិប្រជាធិបតេយ្យនិងការផ្សះផ្សាជាតិនៅក្នុងសង្គមកម្ពុជាដដែលពួកគេបានតម្លៃថាទន្ទឹមនឹងគេដំណើរវិជ្ជមានដែលកិច្ចព្រមព្រៀងនេះបានផ្ដល់ជូនដល់សង្គមកម្ពុជាគេដំណើរវិជ្ជមានជាច្រើនទៀតក៏កំពុងតែលុបដានគេដំណើរវិជ្ជមានទាំងនេះនឹងរុញច្រានកម្ពុជាឲ្យវិលត្រឡប់មករកស្ថានភាពដែលគ្រប់គ្រងដោយរបបផ្ដាច់ការឯកបកនិងបញ្ហាប្រឈមជាច្រើនទៀតមិនខុសពីកាលនៅមុនសម័យឆ្នាំ1991នោះឡើយការវិនិច្ឆ័យយ៉ាងដូច្នេះធ្វើឡើងនៅក្នុងកិច្ចពិភាក្សាអំពីខួបលើកទី30នៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីរៀបចំឡើងតាមប្រព័ន្ធអនឡាញកាលពីថ្ងៃទី14ខែតុលាដោយវិទ្យាស្ថានសន្តិភាពរបស់សហរដ្ឋអាមេរិកឬ USIP ដែលមានមូលដ្ឋាននៅរដ្ឋធានី Washington ឧបការីរងរដ្ឋមន្ត្រីការបរទេសអាមេរិកទទួលបន្ទុកការិយាល័យដោះស្រាយចំនួននិងប្រតិបត្តិការស្ថិរភាពអ្នកស្រី Ariel Ekblad ថ្លែងថាពលរដ្ឋកម្ពុជាបានយល់យ៉ាងច្បាស់ថា
គោលការណ៍នានាដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងនេះមិនត្រឹមតែនៅតែពាក់ព័ន្ធប៉ុណ្ណោះទេក៏ប៉ុន្តែថែមទាំងយល់ថាការការពារគោលការណ៍ទាំងនោះគឺត្រូវតែមានភាពចាំបាច់ជាបន្ទាន់មិនខុសគ្នាកាលពីសម័យឆ្នាំ1991នោះឡើយអ្នកស្រីបន្តថានៅក្នុងរយៈពេល30ឆ្នាំមកនេះកម្ពុជាទទួលបាននូវស្ថិរភាពនិងកំណើនសេដ្ឋកិច្ចគួរឲ្យកត់សម្គាល់ហើយថ្មីៗនេះទៀតសោតកម្ពុជាក៏បានធ្វើយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 បានប្រកបដោយជោគជ័យក៏ប៉ុន្តែទន្ទឹមនឹងនេះក៏នៅមានបញ្ហាមួយចំនួនទៀតដែលកម្ពុជាបានបរាជ័យCambodia's advancement in human development. ភាពប្រសើរឡើងរបស់កម្ពុជាជំរុញលទ្ធផលនៃការអភិវឌ្ឍសុខភាពមនុស្សនិងកំណើនសេដ្ឋកិច្ចកើតមានគួរឲ្យចាប់អារម្មណ៍មែនទែន។ក៏ប៉ុន្តែទិដ្ឋភាពមួយចំនួននៃកិច្ចព្រមព្រៀងនេះនៅតែមិនទាន់បំពេញបាន។ជាជាងធ្វើឲ្យសម្រេចបាននូវលទ្ធិប្រជាធិបតេយ្យដែលជាការប្រកួតប្រជែងប្រកបដោយសេរីពហុបកដោយដែលកិច្ចព្រមព្រៀងនេះបានរំពឹងទុកកាលពី30ឆ្នាំមុន។សប្តាហ៍ថ្ងៃនេះកម្ពុជានៅតែជួបប្រទះនឹងការរឹតបន្តឹងកាន់តែខ្លាំងឡើងនឹងការធាក់ថយក្រោយនៃលទ្ធិប្រជាធិបតេយ្យគណៈបកប្រឆាំងធំជាងគេនៅក្នុងប្រទេសនេះត្រូវបានរំលាយចោលហើយក្រុមមេដឹកនាំរបស់គណៈបកនេះកំពុងប្រឈមនឹងដំណើរការក្តីក្តាំនិងការកាត់ទោសដែលមានលក្ខណៈនយោបាយក្រុមអ្នកកសែតសង្គមស៊ីវិលនិងពលរដ្ឋដែលរីគុណគណៈបកកណ្ដាលអំណាចទទួលរងនឹងការចោទប្រកាន់ពីបទញុះញង់និងត្រូវចាប់ដាក់គុកឧបការីរងរដ្ឋមន្ត្រីការបរទេសអាមេរិករូបនេះគូបញ្ជាក់ថាសហរដ្ឋអាមេរិកនឹងនៅតែបន្តជំរុញឲ្យរដ្ឋាភិបាលកម្ពុជាគោរពសិទ្ធិសេរីភាពជាមូលដ្ឋាននិងលទ្ធិប្រជាធិបតេយ្យសេរីពហុបកអ្នកស្រីសង្កត់ធ្ងន់ថាសេរីភាពនៃការបញ្ចេញមតិការជួបប្រជុំនិងការជ្រើសរើសមេដឹកនាំតាមបែបប្រជាធិបតេយ្យពិតជាមានសារៈសំខាន់សម្រាប់សន្តិភាពនិងវិបុលភាពយូរអង្វែងនៅកម្ពុជាអ្នកស្រីប្រមានថាការធ្វើដំណើរចាកចេញពីគោលការណ៍ទាំងនោះគឺជាការធ្វើដំណើរចាកចេញពីចក្ខុវិស័យចម្បងរបស់កិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញកម្ពុជាអ្នកស្រីថាអំណាចនយោបាយពិតប្រាកដត្រូវតែស្ថិតនៅលើពលរដ្ឋកម្ពុជាខ្លួនឯងដូច្នេះហើយអ្នកស្រីថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនិងគោលការណ៍នានាដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងនោះនឹងនៅតែមានសារៈសំខាន់នាពេលបច្ចុប្បន្ននេះមិនខុសពីកាលពី30ឆ្នាំមុននោះឡើយឆ្លើយតបទៅនឹងការកត់សម្គាល់នេះឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសហរដ្ឋអាមេរិកលោកជុំសន្តិរីដែលបានចូលរួមនៅក្នុងកិច្ចពិភាក្សានេះដែរអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្កើតគំនិតផ្ដួចផ្ដើមនយោបាយឈ្នះឈ្នះដើម្បីធានាសន្តិភាពនិងការបង្រួបបង្រួមជាតិលោកថាការអនុវត្តនយោបាយឈ្នះឈ្នះបានបញ្ចប់សង្គ្រាមអូសបន្លាយនៅកម្ពុជានិងនាំមកនូវសន្តិភាពពេញលេញឯកភាពជាតិនិងទឹកដីនៅចុងឆ្នាំ1998លោកជុំសន្តិរីអះអាងថាលំហបរិយាកាសនយោបាយសេរីនៅតែមាននៅកម្ពុជាសម្រាប់ប្រជាពលរដ្ឋទាំងឡាយណាដែលលោកថាជាអ្នកគ្រប់ច្បាប់លោកចោទក្រុមអ្នកនយោបាយបកប្រឆាំងថាបានបំពានវប្បធម៌សន្តិនិននិងប្រើប្រាស់សេរីភាពនៃការបញ្ចេញមតិទៅបរិហាកេបង្កាច់បង្ខូចធ្វើឲ្យបាយបាក់ជាតិឬអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធនិងប៉ូលីសងើបបះបោរប្រឆាំងនឹងរដ្ឋាភិបាលជាដើមតំណាងកម្ពុជារូបនេះគូបញ្ជាក់ថាកម្ពុជាកំពុងស្ថិតនៅលើផ្លូវត្រូវចាប់តាំងពីការបញ្ចប់ទៅនៃបេសកកម្មរបស់អង្គការសហប្រជាជាតិយ៉ាងណាក៏ដោយការអះអាងនេះមិនត្រូវបានក្រុមអ្នកជំនាញដទៃទៀតចូលស្របតាមទាំងស្រុងនោះឡើយសាស្ត្រាចារ្យផ្នែកការសិក្សាអំពីកិច្ចការសន្តិភាពនិងសន្តិសុខសកលនៃសាកលវិទ្យាល័យ Ryerson University នៃប្រទេសកាណាដាបណ្ឌិតពៅសរពងក៏សម្គាល់ថាបើទោះបីជាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីបាននាំមកជូនកម្ពុជានៅដំណើរវិវត្តបែបអន្តរកាលសំខាន់សំខាន់ចំនួន3គឺពីសង្គ្រាមមកសន្តិភាពពីរបបផ្ដាច់ការមកលទ្ធិប្រជាធិបតេយ្យនិងពីភាពក្រីក្រមកវិបុលភាពក៏ដោយក៏កម្ពុជានៅតែមិនអាចចាត់ទុកថាជាប្រទេសប្រជាធិបតេយ្យសេរីភូប៉ាបាននៅឡើយទេលោកថានយោបាយនៅកម្ពុជានៅតែគ្របដណ្ដប់ដោយនយោបាយចាញ់ឈ្នះដើម្បីយករស់តែរៀងរៀងខ្លួនខណៈអ្នកនយោបាយខ្មែរនៅតែមិនទុកចិត្តគ្នានៅក្នុងការស្វែងរកដំណោះស្រាយរួមរបស់ជាតិនៅឡើយទេក្នុងនាមជាអ្នកសិក្សាស្រាវជ្រាវខ្ញុំដឹងថាវាមានន័យយ៉ាងម៉េចនៅពេលដែលយើងនិយាយអំពីលទ្ធិប្រជាធិបតេយ្យសេរីពហុបកយើងឃើញនៅមានដំណើរការប្រែប្រួលអន្តរការធាក់ថយក្រោយមករកលទ្ធិប្រជាធិបតេយ្យបែបឯកបកដោយមានការបោះឆ្នោតដែលគ្មានវត្តមានគណៈបកប្រឆាំងគួរឲ្យជឿទុកចិត្តបានកាលពីការបោះឆ្នោតលើកមុនមានការវិវត្តផ្នែកសិទ្ធិមនុស្សនៅក្នុងវិស័យមួយចំនួនក៏ប៉ុន្តែជារួមសិទ្ធិទាំងនោះមិនត្រូវបានគេការពារឲ្យបានពេញលេញនោះទេជាពិសេសពាក់ព័ន្ធនឹងសិទ្ធិនយោបាយ
និងសិទ្ធិពលរដ្ឋការគោរពច្បាប់ឬក៏នីតិរដ្ឋទេសោតក៏នៅតែមានបញ្ហាខ្លាំងនៅឡើយបណ្ឌិតពៅសរពងពន្យល់ថាកិច្ចប្រឹងប្រែងសន្តិភាពក្រុងប៉ារីបានត្រួសត្រាយផ្លូវឲ្យមាននៅមូលដ្ឋានគ្រឹះដ៏ល្អដែលធ្វើឲ្យភាគីខ្មែរមកពីក្រុមមជ្ឈដ្ឋានអាចធ្វើការបានជាមួយគ្នាពលរដ្ឋអាចកសាងអនាគតមួយប្រសើរសម្រាប់ពួកគេនិងកូនចៅរបស់ពួកគេបានក៏ប៉ុន្តែលោកថាមិនមែនជាការងាយស្រួលឡើយនៅក្នុងការសម្រេចបាននូវវត្ថុបំណងនៃកិច្ចប្រឹងប្រែងនេះដោយសារតែនយោបាយនៅកម្ពុជាកំពុងតែត្រូវធ្វើឲ្យស្មុគស្មាញដោយនយោបាយរបស់មហាអំណាចនៅក្នុងសកលលោកនិងនៅក្នុងតំបន់លោកថាកម្ពុជានឹងមានអនាគតល្អប្រសើរបើអំណាចអាចត្រូវបានចែករំលែកសម្រាប់គ្រប់ភាគីពាក់ព័ន្ធស្រដៀងគ្នានេះសាស្ត្រាចារ្យមួយរូបទៀតគឺអ្នកស្រី Carolyn Hages ដែលជាប្រធានបរិហារផ្នែកគោលនយោបាយនិងការអនុវត្តនៃសាកលវិទ្យាល័យ Notre Dame របស់សហរដ្ឋអាមេរិកក៏សម្គាល់ថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីបាននាំមកនូវការផ្លាស់ប្ដូរយ៉ាងខ្លាំងនៅក្នុងនយោបាយនិងសង្គមកម្ពុជាក៏ប៉ុន្តែអ្នកស្រីផ្ដំអំណះអំណាងថាឱកាសសម្រាប់ការកសាងសន្តិភាពនិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដត្រូវបានធ្វើឲ្យទន់ខ្សោយដោយវិធីសាស្ត្រនៃការអភិវឌ្ឍប្រទេសដែលអ្នកស្រីថាជាវិធីសាស្ត្របែបជន់ឈ្លីពលរដ្ឋទន់ខ្សោយនិងបង្កប់ដោយអំពើហិង្សាគួរឲ្យកត់សម្គាល់នៅខាងក្រោយអ្នកស្រីថាសមិទ្ធផលដែលសម្រេចបានកាលពីពេលអតីតកាលដោយកិច្ចព្រមព្រៀងនេះមានភាពផុយស្រួយនៅឡើយកម្ពុជានៅមានរដ្ឋធម្មនុញ្ញសេរីពហុបកនិងដំណើរការបោះឆ្នោតក៏ប៉ុន្តែជាក់ស្ដែងអ្នកស្រីថារដ្ឋធម្មនុញ្ញត្រូវបានអ្នកនយោបាយខ្មែរយកទៅបកស្រាយនៅក្នុងន័យប្រឆាំងទៅនឹងការគោរពសិទ្ធិមនុស្សនិងគោលការណ៍ប្រជាធិបតេយ្យទៅវិញទន្ទឹមនឹងនេះអ្នកស្រីថាបើទោះបីជាការបោះឆ្នោតនៅតែត្រូវបានធ្វើឡើងក៏ប៉ុន្តែការបោះឆ្នោតទាំងនោះធ្វើឡើងតាមរបៀបដើម្បីធានាពីជ័យជំនះរបស់គណៈបកប្រជាជនកម្ពុជាយកមកធ្វើជាឧបករណ៍ផ្ដល់ភាពស្របច្បាប់ជាជាងធានាឲ្យមានការទទួលខុសត្រូវនិងការបែងចែកអំណាចពិតប្រាកដដែលឡែកនាយកការនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីចោះសុភីបដែលត្រូវបានអញ្ជើញឲ្យចូលរួមធ្វើជាវាគ្មិនកិត្តិយសនៅក្នុងកិច្ចពិភាក្សានោះដែរបានគូបញ្ជាក់ថាលទ្ធិប្រជាធិបតេយ្យសេរីភូប៉ាមានតែនៅលើក្រដាសគណៈការអនុវត្តជាក់ស្ដែងអ្នកស្រីថាកម្ពុជានៅតែមានបញ្ហាប្រឈមចម្បងចម្បងមួយចំនួនដូចជាកង្វះស្ថាប័នជាតិឯករាជ្យប្រព័ន្ធត្រួតពិនិត្យស្ថាប័នរដ្ឋប្រកបដោយតុល្យភាពនិងយោធាមិនឯករាជ្យជាដើមអ្នកស្រីថានៅមានកិច្ចការជាច្រើនទៀតដែលកម្ពុជាត្រូវធ្វើដើម្បីធានាឲ្យបាននូវបរិយាកាសប្រកបដោយអំណោយផលដល់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌អ្នកស្រីអំពាវនាវឲ្យក្រុមមេដឹកនាំនយោបាយនៅកម្ពុជាយកកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីធ្វើជាគំរូដែលខ្មែរគ្រប់ភាគីអាចធ្វើការបានជាមួយគ្នានិងអាចបញ្ចប់ចំនួនឈ្មោះទៅរកការផ្សះផ្សាជាតិឡើងវិញបាន30ឆ្នាំក្រោយកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីក្រុមអ្នកជំនាញឆ្លុះបញ្ចាំងថាកិច្ចព្រមព្រៀងនេះបាននាំមកនូវគេដំណើរទាំងវិជ្ជមាននិងទាំងអវិជ្ជមានសម្រាប់សង្គមកម្ពុជាក៏ប៉ុន្តែគេដំណើរអវិជ្ជមានកំពុងតែរុញច្រានកម្ពុជាឲ្យវិលមករកស្ថានភាពនៃការគ្រប់គ្រងដោយរបបឯកបកនិងបញ្ហាប្រឈមជាច្រើនមិនខុសពីនៅមុនឆ្នាំ1991នោះឡើយពួកគេចង់ឃើញសហគមន៍អន្តរជាតិនិងប្រទេសភាគីហត្ថលេខីនៃកិច្ចព្រមព្រៀងនេះនៅតែបន្តពីគ្រោះយោបល់ជាមួយកម្ពុជាធ្វើយ៉ាងណាជំរុញឲ្យអ្នកនយោបាយងាកមករកផ្លូវត្រូវនៃដំណើរការកសាងសន្តិភាពដោយបានគូសវាសដោយកិច្ចព្រមព្រៀងនេះកាលពី30ឆ្នាំមុនដើម្បីបញ្ជៀសនៅហានិភ័យនានាព្រមទាំងភាពងាររអិលធ្លាក់ចូលទៅក្នុងចំនួនភូមិសាស្ត្រនយោបាយរបស់មហាអំណាចឡើងវិញខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនេះជាទីមេត្រីអ្នកវិភាគចាត់ទុកការលើកឡើងរបស់លោករដ្ឋមន្ត្រីហ៊ុនសែនដែលថាបើចង់ឲ្យកម្ពុជាគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺត្រូវរំលាយស្ថាប័នព្រះមហាក្សត្រនោះគឺជារឿងមិនត្រឹមត្រូវឡើយតើមានមូលហេតុអ្វីបានជាលោកហ៊ុនសែនមិនចង់អនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីចាសសូមលោកនាងរងចាំទស្សនាបទសម្ភាសន៍អំពីបញ្ហានេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកនាងកញ្ញាជាទីមិត្តរីចានៅក្នុងឱកាសនេះដែរចានាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងតែការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំកាន់តែមានទឹកចិត្តថែមទៀតនៅក្នុងការស្វែងរកព័ត៌មាននិងផ្តល់ព័ត៌មានជូនលោកនាង
ចាំមានអ្នកស្ដាប់និងមានអ្នកទស្សនាកាន់តែច្រើនគឺកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់និងមោះមុតបន្តការងាររបស់ពួកយើងតទៅមុខទៀតចាស់នេះខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងចាស់ចូលរួមជំរុញសកម្មភាពការងាររបស់ពួកយើងនេះឲ្យកាន់តែមានភាពជោគជ័យបន្ថែមទៀតចាស់លោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកការផ្សាយរបស់វិទ្យុអាស៊ីសេរីនៅតាមបណ្ដាញសង្គម Facebook និង YouTube ចាស់ទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកនាងចាស់ដើម្បីឲ្យការផ្សាយរបស់យើងនេះបានទៅដល់មនុស្សកាន់តែច្រើនជាតំណាងរាជគណៈបកប្រឆាំងរិះគន់ថារដ្ឋសភាឯកបកកែរដ្ឋធម្មនុញ្ញនេះគឺជារឿងឥតប្រយោជន៍ព្រោះតែមិនហ៊ានជំទាស់ចិត្តលោកហ៊ុនសែនចាអ្នកវិភាគបារម្ភថាការកែច្បាប់នៅក្នុងរូបភាពសងសឹកគ្នានេះនឹងបណ្ដាលឲ្យជាតិកាន់តែបែកបាក់ទៅចារូទីនសការីយ៉ារាយការណ៍ព័ត៌មាននេះបើទោះបីជាការកែរដ្ឋធម្មនុញ្ញកំណត់សញ្ជាតិមិនដឹងនាំអាចប្រព្រឹត្តទៅយ៉ាងរលូនយ៉ាងណាក៏ដោយក៏ក្រុមអ្នករិះគន់មើលឃើញថាវាមិនអាចคล้ายជាច្បាប់ល្អនឹងមានផលប្រយោជន៍សម្រាប់ជាតិនោះឡើយតំណាងរាស្ត្រសភាជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិដែលកំពុងតែរស់នៅប្រទេសអូស្ត្រាលីលោកងឹមញែងមិនគាំទ្រវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញនេះទេលោកថាការកែប្រែច្បាប់ដែលធ្វើឲ្យខាត់បងដល់ប្រយោជន៍ជាតិបែបនេះជាការបង្កើតភាពអាម៉ាស់សម្រាប់សភាឯកបកក្នុងរបបលហ៊ុនសែនតើបញ្ជាក់ឃើញថាស្ថាប័នរដ្ឋសភាដែលកាលចែងពីការបោះឆ្នោតខ្លាំងៗហ្នឹងគឺជាការបានទិញមោងធ្វើតាមតែអ្វីដែលជនរាជការបញ្ជាមិនមែនធ្វើតាមឆន្ទៈរបស់ប្រជាពលរដ្ឋធ្វើតាមឆន្ទៈរបស់តំណាងរាស្ត្រដែលតំណាងឲ្យជាតិនោះទេគឺធ្វើតាមតែឆន្ទៈរបស់ជនរាជការក្រុមតំណាងរាស្ត្ររដ្ឋសភាឯកបកជាង100នាក់រួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងនៅថ្ងៃទី25តុលាបានអនុម័តគាំទ្រសេចក្តីព្រាងច្បាប់ស្តីពីវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញមាត្រា19ថ្មីមាត្រា82ថ្មីមាត្រា106ថ្មីមាត្រា119ថ្មីមាត្រា137ថ្មីនិងច្បាប់ស្តីពីធម្មនុញ្ញបន្ថែមសំដៅដល់ការធានានៅដំណើរការជាប្រក្រតីនៃស្ថាប័នជាតិក្នុងមាត្រា3និងមាត្រា4ដើម្បីកំណត់ឲ្យអ្នកកាន់តំណែងជានាយករដ្ឋមន្ត្រីប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភានិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញមានសញ្ជាតិខ្មែរតែមួយគត់គេហទំព័ររដ្ឋសភាចុះផ្សាយថាការធ្វើវិសាស្ត្រនកម្មលើកនេះដើម្បីធានានឹងការឯករាជ្យជាតិអធិបតេយ្យបូរណភាពទឹកដីផលប្រយោជន៍ជាតិនិងប្រឆាំងរាល់ការជ្រៀតជ្រែកពីបរទេសចូលក្នុងកិច្ចការផ្ទៃក្នុងរបស់ជាតិទោះបីជាយ៉ាងនេះក្តីបំណងពិតប្រាកដតែមួយគត់នៃច្បាប់នេះគឺលោកហ៊ុនសែនធ្លាប់បញ្ជាក់ថាលោកចង់បាត់ផ្លូវមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីមិនឲ្យមានឱកាសបានធ្វើជានាយករដ្ឋមន្ត្រីរីឯលោកសំរងស៊ីវិញប្រកាសថាការធ្វើបែបនេះមិនអាចរារាំងលោកបានទេព្រោះលោកនឹងលាសញ្ជាតិបារាំងបើសិនជាដល់ពេលវេលាចាំបាច់ជំវិញនឹងការអនុម័តសេចក្តីព្រាងវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញនិងធម្មនុញ្ញបន្ថែមនេះវិទ្យុអសិរ័យមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យរដ្ឋសភាលោកលេងប៉េងឡុងដើម្បីសុំការបញ្ជាក់បន្ថែមពីរឿងនេះបានទេនៅថ្ងៃទី25តុល្លាររដ្ឋសភាក៏មិនទាន់បានប្រកាសថានឹងបញ្ជូនវិសាស្ត្រនកម្មច្បាប់នេះទៅព្រឹទ្ធសភាបន្តនៅពេលណាដែរតែយ៉ាងណាស្ថាប័នក្រមរដ្ឋសាធម្មនុញ្ញបានទូលថ្វាយព្រះមហាក្សត្រថាការកំណត់សញ្ជាតិខ្មែរតែមួយក្នុងធម្មនុញ្ញគឺអាចធ្វើទៅបានក្រុមឃ្លាំមើលក៏ជឿជាក់វិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញនិងធម្មនុញ្ញបន្ថែមនេះនឹងអាចចូលជាធរមានក្នុងពេលឆាប់ៗនេះតាមការចង់បានរបស់លោកហ៊ុនសែនតែច្បាប់នេះនឹងមិនបានជួយបំរើដល់ផលប្រយោជន៍ជាតិទេអនុប្រធានក្រុមនៃវិភាគអ្វីក្មេងលោកហេងច័ន្ទរស្មីមើលឃើញថាការកែប្រែច្បាប់យ៉ាងតក់ក្រហល់ដើម្បីផ្ចេញផ្ចាលគ្នានិងបង្កើតជាបញ្ហាបណ្ដាលឲ្យជាតិកាន់តែបែកបាក់បន្ថែមទៀតលោកយល់ថាភារកិច្ចរបស់មេដឹកនាំស្ថាប័នកំពូលរបស់ជាតិទាំង4មិនពាក់ព័ន្ធនឹងការមានសញ្ជាតិមួយឬច្រើននោះទេតែអ្វីដែលសំខាន់គឺការអនុវត្តការងារឲ្យមានប្រសិទ្ធភាពនិងភាពឯករាជ្យរបស់ស្ថាប័នខ្លួនកុំឲ្យចំណុះក្រមអំណាចរដ្ឋាភិបាលគាត់មានសញ្ជាតិតែមួយមែនប៉ុន្តែបើសិនជាស្ថាប័នទាំងនោះមិនឯករាជ្យស្របតាមស្មារតីរដ្ឋធម្មនុញ្ញដូចបានចែងថាអំណាចទាំង3ត្រូវតែដាច់ដោយឡែកពីគ្នាឧទាហរណ៍អញ្ចឹងបើសិនជាស្ថាប័នទាំងអស់មិនឯករាជ្យមិនរឹងមាំដោយខ្លួនឯងខ្ញុំគិតថាការបម្រើផលប្រយោជន៍ជាតិវាកម្រិតទៅតាមហ្នឹងសភាឯកបកធ្លាប់ធ្វើវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញយ៉ាងហោចណាស់10ដងទៅហើយចាប់តាំងពីឆ្នាំ1593មកការធ្វើវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញច្រើនដងបែបនេះត្រូវបានអ្នកច្បាប់លើកឡើងថានឹងបណ្ដាលឲ្យច្បាប់កម្ពុជានេះចុះទន់ខ្សោយនឹងត្រូវរងការរិះគន់ថាជាឧបករណ៍នយោបាយសម្រាប់គណៈបកកណ្ដាលអំណាចជាជាងច្បាប់ដែលបម្រើឲ្យផលប្រយោជន៍ប្រជាជាតិខ្មែរខ្ញុំទីនសាការីយ៉ាអសិលសរីប្រធានីវ៉ាស៊ីនតោន
ចាលោកនាងកញ្ញាជាទីមិត្តរីចាលោកនាងអាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាតាមរយៈវិទ្យុរដ្ឋដកធាតុអាកាសខ្លី SW ចាតាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈវិទ្យុរលកធាតុអាកាសខ្លី 13715 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រនិងពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី 9960 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រនិង 11240 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រចូលនាងកញ្ញាជាទីមេត្រីចាចំពោះលោកនាងដែលកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លីចានេះខ្ញុំសូមជម្រាបលាលោកអ្នកត្រឹមតែប៉ុណ្ណេះតែចំពោះលោកនាងដែលកំពុងតាមដានការផ្សាយរបស់យើងចាតាមបណ្ដាញសង្គម Facebook និង YouTube ចាសូមបន្តតាមដានការផ្សាយរបស់យើងជាបន្តទៅទៀតចាកម្មវិធីបន្ទាប់នេះគឺមានលោកទីនសាការីយ៉ាជាអ្នកសម្របសម្រួលចាលោកនឹងជជែកពិភាក្សាជាមួយនឹងអ្នកជំនាញកិច្ចការបោះឆ្នោតចាតកតងទៅនឹងថាតើតាការគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីចាំបាច់ត្រូវរំលាយស្ថាប័នព្រះមហាក្សត្រឬយ៉ាងណាចាកិច្ចពិភាក្សានេះគឺឆ្លើយតបទៅនឹងការលើកឡើងរបស់អ្នកវិភាគដែលលើកឡើងថាសម្ដីរបស់លោកហ៊ុនសែនដែលថាបើចង់ឲ្យកម្ពុជាគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីគឺត្រូវរំលាយស្ថាប័នព្រះមហាក្សត្រនោះថាជារឿងមិនត្រឹមត្រូវនោះឡើយចាតើមានមូលហេតុអ្វីខ្លះបានជាលោកហ៊ុនសែនមិនចង់អនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីចាសូមលោកអ្នកនាងតាមដានកិច្ចសម្ភាសន៍នេះនៅពេលបន្តិចទៀតនេះចាលោកទីនសការីយ៉ានឹងជជែកជាមួយនឹងអ្នកជំនាញកិច្ចការបោះឆ្នោតដើម្បីឆ្លើយតបនឹងចម្ងល់របស់លោកអ្នកនាងតាក់ទងទៅនឹងរឿងនេះចាសូមតាមដានការផ្សាយរបស់យើងជាបន្តទៅទៀតដូចតទៅចាសូមអរគុណ